This shit buzzing. What's up guys, it's Leon and I'm back to the video. I'm going to show you how to use the collection and local brand. I'm going to show you how to use the collection. Okay, so I'm going to show you how to use the collection and local brand. I'm going to add and skip. Skip từ một bán và là cái đăng tế local brand cứ chia brand cả ai mà chúng muốn đại là sọc mai có thưa hay thưa đại cuốn mai to đại là lựa ai nắng miền tây mua đồng nào ấy mai rồi còn làm việc design để mai mọi người tới cứ mai cho nè thưa mọi người cố thì họ thay nhung trong thưa brand cả ai muốn nhung đại lại thưa ai ấy chẳng hay việc made in Cambodia việc chắc là ở đấy example mới đồ lò thô đi để nhung bùng bẹ rap educate nè hôm nay thưa nhung rap educate anh nắng reflective tiền rap educate nó cứ chỉ merch rồi gọi merch hoodie bọc bọc trong những bọc bóng ADNG like reaction nông TikTok ấy đang nông YouTube trong TikTok nông YouTube cứ yeah bọc trong những bọc cột rap educate nó hay cột bàn thưa anh nông lớn so yeah shout out to them and anh nông chỉ thưa trong những brand one way Cambodia đã one way Cambodia nó cứ chỉ local brand nằm nọ phần tác còn mình chỉ là cái local brand streetwear đây còn chỉ là brand mới đặt thưa anh tịch tuổi tệ tôi mới đặt là YouTuber đôi chị ấy mô chan thì tan ai đó đó share đấy nắng yeah nắng ngày là việc trăng trăng oh energy việc nắng ngày nữa ok trong tao trăng local brand cứ mình là bạn nắng trong tao lần mà khắp bây dưới dương châu tự cắn hơi chân local brand trong tầm đó coming up môn kê tầm đó cứ Altri Boulevard Lord cái này nên thì chị Altri Boulevard khăn một bên sau Lord và khăn có cứ bên hụ panty chúng mình là hụ mình được một cái hai đã so Lord nên thì chị ai nắng detail cứ bạn nắng anh đi đây cứ chị brand Altri Boulevard đã chị local brand mới nếu ở này trong score có hiện nhiều đấy ở đây cứ chỉ season 2 để có phơi có thọ ai trong season 1 đấy tại ai season 1 nắng cứ nhom ăn ao thì tập ôn nhom bao đấy so về nhom mặt miền này nhom bằng hành nhỏ nếp bởi vì nó có tập ôn nhom nhom sửa tập đa viên cũng đây nhẹ không khỏi nên miền biển thật tree boulevard can you guys see that ai bắt top cứ chỉ ai bỏ fl and auton auto nếu cứ biển so phong hộp nắng tiết hay nếu bị khỏi nên cứ biển hụt ca cả là bị đứng nào hay bán khơi như trắng นี่คือจีอาซอฟังคอมนี่มีอาซอฟเซิงเตียบอาร์ตตัวคือจีอาร์เดลอินเทอร์สติงเหมือนเต้นคือจีอาร์บอกดิสดีวันเดลเดียมาจากอาร์นั่นคือจีสเนกเกอร์เฮดดิคเนียกอดกอดอะไรเนี่ยสั่งไปเชิงอะไรยังไงให้หมกเมียซอฟันดิสดีวันแอนด์ไปคอยคือเมนูเมมเบอร์ทมไว้เมมเบอร์เพลิง I call that a flame butterfly bro flame the fly the fuck butterfly okay butterfly and also เมียซอฟนั่นไปคอมชอนเหมือนเต้น like you can see this bro like itsdesign thôm mỏng áo lôi mỏng áo nhôm mềm I love their design so much nhưng bên phải nhà mua tổng thể nó phải để nhôm vẽ vì ở trên chỉ là cái nào oversize vậy chẳng được next time nó phải để nhôm do nhôm khai chỉ do ổn xài ở đang thôm nhưng kẻ ở làm đang ngày nào shit phải chỉ next time thì cầm tay con thôi ở hay nhôm ai đang chập lòng nhôm vẽ của ấy à lâu đang về sai đang hiện ở vì ở lại cái vẽ thử còn tham vì ở oversize which is not really kind of my type butnhưng ai bẹp bàn bẹp chẳng mong một top tiết cứ chỉ ai để nhóm bán phơi một đẻ lao hiểu phơi một đẻ lao phải không nên không lục bộ bọc kia cái miên nhá chẳng đi cứ chỉ ai bỏ exotic nào nên khơi ai miên exotic nêu cùng lục nên cứ chỉ ai exotic hay hụt ca cả láp and nó bị khói cũng bị hụt ca cả láp đấy collection ai nó bây giờ có trên những đôi chuẩn miên p collection bên tay nhóm có đôi nhóm rất mới nhóm rất là collection mới để sai collection mới tiếp chỉ hụt pan đấy đài nhóm feel likeother brand have a style panday đang chẳng for example Tree Boulevard đang đây bạn khơi mình đang chẳng hay trực tiếp đang miên áo mà mỗi tiết khi chỉ là cái style panday đang định này chẳng nhom có ọt bàn nhỏ đang thấy nhom vô cả lab của ấy not much awesome in brand là để thua style của cả lab chẳng này and I kind of like it bro like I love rose nó bị khỏi nó cứ miên là bị bar code I think it's like a normal rose and exotic soul hay ai và thom mỗi tiết cứ chỉ mà chắc brand là môi mình exotic cứ drip vậy tư a bạn nắng còn chỉ youtuber vì muốn hay còn cứ chỉแล้วนั่นก็ชิรัพเพอร์ก็ชิรัพเพอร์มุ้ยแต่ยังสมอดไปจนชมุทานะแกผู้ไอ้ก็เรายังรีวิวไปเต้ในแกดังก็ดังเต้ในแกดังก็ดังเต้ก็คือชิแบรนด์บอกดริปจังนี่คือชิแอลดริปเคยอย่างแอลดริปนี่คือมีอัลโซดริปให้โฮตักต่อต้องกับไปตองนั่งแค่นี้ก็ใส่อะไรก็ได้มาย้อมให้เราไปขอขนมนั่งคือชิหกดริปที่หกอะไรแบบตะโฮจังไอ้ผู้ไอ้ดริปที่โฮอะไรโซ่เฮียตักไปจังไอ้อะไรนั่งยังสมดูแอลติดผู้ไอ้เหมือนแปะหูดีกันได้ละ anyway ดิชเชอร์คือชิแอลบอกBurger Shack shout out to Burger Shack Cambodia hang luôn burger được fast food nơi nông sọc mày yeah it's like the best burger they got the best burger this is merch bọc quạt and I like this shirt so much cho đó brand và top cứ quạt mình men ai ăn nhóm mùi thì cứ pi đấy cứ ỏi bấy tại mình đó so nick cái chìa brand Amos Apparel KH nơi nông Instagram chẳng yeah nhóc này mơ design hình mục sần chẳng là đấy cứ season one I think nhưng ngày đừng thay con men mà chốt năng mà xe đơn giản gì giận năng chắc á hai này cái chuyện không bộ design mà tìm mối đâu bị khỏi cứ men phụ mà được sấy mà dùng vậy like yo
Cyberpunk White Boy ហើយទី2នៅពីមុខគឺមានរូបមានអក្សរថា White ហើយទៅពីក្រោយគឺ design របៀបចាំងនេះគ្នាបន្តផ្សេង This is dope និយាយមែនហើយនៅអាវទី2ហើយ then the last one ខាងមុខនេះគឺមានរូបនេះទៀតហើយនៅពីក្រោយគឺមានរូបអីស្វាឬក៏យាក់ Yo ខ្ញុំនិយាយមែនThe shit person អាវបន្ទាប់គឺជាអាវរបស់ One Way Cambodia ទៅហើយដែលហ៊ូឌីខ្ញុំប្រាក់មុនហ្នឹងរ៉េឈីខេហ្នឹងតែនេះគឺជាអាវ original One Way ហ្មងគឺមានអក្សរថា One Way តែប៉ុណ្្នឹងឯងនិយាយតែមានតែប៉ុណ្្នឹងឯងអាវហ្នឹងហើយខាងក្រោយគឺមាន logo One Way ហើយអក្សរ One Way អូខេអញ្ចឹង brand បន្ទាប់គឺជា brand អាវឈ្មោះថា Season រៀងស្ងាត់តិចហើយ brand គាត់ឡើងហ្នឹងខ្ញុំមិនដឹងថាគាត់នៅបន្តធ្វើ production ទៀតអត់ទេព្រោះរៀងស្ងាត់តិចហើយហើយនេះគឺជាអាវពណ៌សដែល simple មែនតើតែអាវនេះរៀងទូចតិចខ្ញុំពាក់អត់ទៅទេ brand បន្ទាប់គឺជា brand មួយដែលនៅក្នុងបិញហីគាត់ located នៅ Siem Reap ខ្ញុំខ្លាចតែ impress ពីការ design របស់គាត់ដែរដែលមានឈ្មោះថា Empire អាវនេះគាត់ធ្វើពណ៌ទឹកសមុទ្រ which is not really មានចៃថាអត់មាន brand ផ្សេងដែលធ្វើអាវពណ៌អញ្ចឹងហី this one kind of impress me because of the color of the shirt and ចឹងនេះគឺជាអាវ Empire រំដួល T រំដួលបានតែផ្ការំដួលយើងហ្នឹងអ្នកនេះឃើញពីមុខមានអក្សរថា Empire ហើយមានអក្សរពីមុខនោះផ្សេងទៀតខ្ញុំអានបិជាអត់ការទេព្រោះកាមេរ៉ាខ្ញុំពុកដាក់ថតកាមេរ៉ាមុខចឹងណាហើយនៅពីក្រោយគឺមានពាក្យ printing ពីក្រោយចេះផ្សេងទៀតមានពាក្យរំដួល are beautiful and so are you oh ការរំដួលគឺស្អាតណាស់ដូចអ្នកអញ្ចឹង damn brand បន្ទាប់នោះគឺមានឈ្មោះថា Unify ហើយអាវដែលគាត់ឲ្យខ្ញុំគឺមាន2ដងហើយហើយគាត់ថាលើកទី1គាត់ឲ្យមកខ្ញុំពាក់ត្រូវឲ្យវារៀង fit ទួយស៊ីសំដងគាត់ធ្វើរៀង fit ទួយតិចតើឲ្យរៀងធំខ្ញុំពាក់ត្រូវហើយនេះគឺជាអាវ Unify collab ជាមួយនឹង Club Your Hand ផលិតកម្ម hip hop យើងហ្នឹង Club Your Hand ដែលមានអក្សរខាងមុខហ្នឹង design ពណ៌លឿងអក្សរហ្នឹងមានតែសេះថា Go Your Hand Club Your Hand ហ្នឹងហើយហើយពីក្រោយហ្នឹងគឺមាន logo Unify ជាមួយនឹងlogo របស់ Club Your Hand តែម្ដងហើយពួកគាត់ដូចជាមានមួកមួយទៀតចាំខ្ញុំយកមើលចង់នេះគឺជាមួករបស់ Unify គ្នាមួកនេះខ្ញុំចូលចិត្តមួកហ្នឹង brand បន្ទាប់គឺជា brand ដែលបានដែលទៅតែចេញទេ brand ថ្មីមែនតើហើយគាត់បានធ្វើអាវមួយដែលខ្ញុំ feel impressive ពីកំណត់ style របស់គាត់ធ្វើអញ្ចឹងនេះគឺជា brand 5 mid ដែលខាងដែលមានឈ្មោះថា Space T ចាំខាងមុខនេះមានរូបនេះខ្ញុំមិនដឹងថារូបហ្នឹងចាស់ហើយទេមែនទេណាខ្ញុំមិនដឹងដល់ថ្ងៃហ្នឹងខ្ញុំឲ្យអ្នកគ្នាមើលគឺមានរូបហ្នឹង print ពីមុខហើយនៅពីក្រោយគឺមានរូប Space T នេះគឺជារូបក្រោយYou see that bro it's kind of random like design ហើយអាវរបស់គាត់នៅខាងមុខនេះគឺមាន logo ហុករបស់ Five Mid logo របស់គាត់តែម្ដងនៅលើនៅ lain ដៃអាវហើយនៅម្ខាងទៀតគឺមានអក្សរថា Five Mid ដែលមានឈ្មោះដែលជាឈ្មោះរបស់គាត់នៅ lain អាវនឹងដូចគ្នាមាន brand មួយដែលទើបតែចេញបានមួយ season ដែរទេគាត់មានឈ្មោះថា Atelier ហើយអាវនេះគឺជាអាវលក្ខណៈខោត Look at this shirt bro likeYo what can you guys see me ដែរនេះគឺជាអាឡខោនខោដែលខាងមុខហ្នឹងគឺ print រូបអាឡខោនខោតែម្ដង It's amazing ទោះសួរទី10អាឡខោនខោ Look at this bro brand បន្ទាប់គឺជា brand ដែលទើបតែចេញថ្មីដែរទេឈ្មោះថា Lab Project ហើយនេះគឺជាអាវរបស់គាត់ដែលខាងមុខគឺមានអក្សរថា Lab នេះហើយនេះអក្សរពីក្រោយហូបពីក្រោយគឺមានរូប alien មានរូប space ហើយមានអក្សរថា Sky with limit អាវនេះក៏ impressive ដែរគាត់ឲ្យមកខ្ញុំ2ប៉ុន្តែដោយសារតែខ្ញុំពាក់តែមួយអញ្ចឹងខ្ញុំក៏ឲ្យអាវហ្នឹងមួយទៀតទៅកាមេរ៉ាមែនរបស់ខ្ញុំដែលlike មិត្តភក្តិខ្ញុំហ្មងតែគាត់ថាយកគាត់អ្នកថតកាមេរ៉ាអញ្ចឹងខ្ញុំចេះតែច្រឡំមកហើយគាត់កាមេរ៉ាមែន I hate myself bro so yeah shout out to Lab Project ដែលឲ្យអាវនឹងមកខ្ញុំគាត់ឲ្យមក2ហ្មងមួយឲ្យ2ហ៎អាវបន្តគឺជាអាវដែលមានឈ្មោះថា First Stand ហ្នឹងហើយអាវហ្នឹងមានឈ្មោះថាយុវជនខូចចិត្តនិយាយទៅអ្នកនរមើលអត់ទៅដឹងទេត្រូវបាត់អសរពីមុខហ្នឹងគឺជាអសរដែលមានដែលអានចេញថាជាយុវជនខូចចិត្តខ្ញុំនិយាយមែនណានិយាយទៅអានចេញយុវជនខូចចិត្តមកដល់នេះស្រួលមើលទៅឃើញ font អសរហ្នឹងហើយហើយនៅពីក្រោយគឺមាន logo First Stand របស់គាត់ហើយអាវនេះខ្ញុំស្រឡាញ់ quality អាវនឹង like it's kind of soft ហើយតែតិចស្រួលហើយ fit oversize ត្រូវទៀតអានេះ size L តែគាត់ថាខ្ញុំរៀងស្ដាយតិចតែគាត់អាចបានធ្វើ label នឹងកនេះបើគាត់ធ្វើ label នឹងកអាវនឹងទៅ I think it's easier សម្រាប់យើងទិញយើងដឹងមកថា size នឹង size អីឬក៏បើចឹងទៅ maybe គាត់ can make it better next season I guess ពណ៌ក៏ពណ៌យើង copy អាវផ្សេងណែ local brand មួយចំនួនពណ៌សពណ៌ខ្មៅពកហ្វេ Travis Scott White Pro brand បន្ទាប់នេះគឺជា brand មួយដែលល្បីដែរនៅក្នុងស្រុកខ្មែរភាគច្រើនគេស្គាល់នេះគឺជា brand យ៉ាក់ភ្នំពេញណាគេក៏ដឹងដែរខ្ញុំក៏ថាគេក៏ស្គាល់ដែរយ៉ាក់ភ្នំពេញហ្នឹងហើយនេះគឺជាខ្ញុំធ្លាប់ទិញអាវពីរដងពីគាត់ធ្លាប់ទិញអាវមួយទៀតគឺអាវដែលគាត់ collab ជាមួយអ្នកបដាលយើងហ្នឹងគឺអេពូថងនេះគឺជា brand យ៉ាក់ភ្នំពេញនេះខាងមុខនេះគឺមានអក្សរថាយ៉ាក់ភ្នំពេញអាវនេះគាត់ធ្វើ3ពណ៌លឿងពណ៌បៃតងហើយពណ៌ក្រហមខ្ញុំយកពណ៌បៃតងព្រោះឲ្យខ្ញុំសម្បល់អាវ design ពណ៌ក្រហមច្រើនណាហើយនេះគឺជារូបពីក្រោយផែនដីហើយយ៉ាក់ភ្នំពេញអាវនេះក៏ណាត់ល្អខ្លាំង
quality ឲ្យនឹងល្អខ្លាំងមែនតើខ្ញុំនិយាយមែន brand បន្ទាប់ទៀតគឺជា brand ដែលមានឈ្មោះថា Tetro អញ្ចឹងគាត់ឲ្យខ្ញុំពីរឲ្យទី1គឺ Tetro ភ្នំពេញ logo របស់គាត់ I like this one a lot និយាយមែនតែតើការ design ហ្នឹងប្រភេទកណ្ដាលហើយខាងក្រោយហ្នឹងគឺមានរូបភ្នំគឺមានរូបផែនដីហើយយើងមានអសរ print ជាច្រើនអ្នកអាចមើលហើយមានទុកមាន like ផែនដីផែនទីប្រទេសកម្ពុជាទៀតទៀតគឺ loan មែនតើអានេះហើយអាវនេះខ្ញុំគាត់ថាអាវនេះមានឈ្មោះថា globe ដោយសារតែផែនដីវាមូលជាងហើយនេះគឺជាអាវហ្នឹងគឺមុខគឺមានអសរថា Tetro ភ្នំពេញហើយនៅពីក្រោយគឺមានពុកផែនដីនេះ Tetro ហ្នឹងហើយ Tetro brand ហ្នឹង Tetro brand ភ្នំពេញហ្នឹងនិយាយទៅ I like the black one better but both shirt are dope និយាយទៅ brand បន្ទាប់គឺជា brand ដែលគាត់មានឈ្មោះថា Vision that yeah មានអាវ3ដែលខ្ញុំមានចេញពីខាងគាត់ Cambodian map ដោយសារតែអាវនេះកម្ពុជា map និយាយទៅវិញដោយសារតែអាវនេះមានរូបមានអក្សរកម្ពុជានៅកន្លែងហ្នឹងហើយ You see that bro អាវនេះលយមែនខ្ញុំនិយាយមែនខាងក្រោយគឺមាន print រូបផែនដីប្រទេសផែនដីប្រទេសកម្ពុជាផែនដីផែនទីប្រទេសខ្មែរទៀតហើយជាមួយនឹងខេត្តទាំងអស់ So yeah អាវនេះលយមែនតើ like កម្រមានអាវណាស់ដែរធ្វើរបៀបចឹងចឹងណាហើយខ្ញុំចូលចិត្តអាវហ្នឹងទី1ទី2គឺជាអាវដែលមានឈ្មោះថា500រៀលកាក់500រៀលអាវនេះមានពណ៌ផេះហើយស្ដើងកណាត់ទីស្ដើងជាងអាវនោះហើយមានអក្សរមានរូបកាក់500រៀលជំនាន់មុនហើយមានអក្សរថា Vision នៅខាងលើនេះហើយនៅក្រោយហ្នឹងក៏មានរូបកាក់500រៀលដែរតែរបៀបថាខ្នងកាក់អីចឹងណាហើយអាវចុងក្រោយដែលគាត់ទៅតែឲ្យមកថ្មីថ្មីនេះជាអាវ collab រវាង brand Vision ហ្នឹងជាមួយនឹង brand មួយឈ្មោះ Fragil brand Fragil ហ្នឹងខ្ញុំមិនតាន់បានចូលមើលថាមានអាវមានអីខ្លះចឹងណាអញ្ចឹងនេះគឺជាអាវ Fragil Vision ដែលមានរូបមនុស្សហើយអសរ fragile របស់ Corn ហើយនៅក្រោយវិញគឺមានភ្នែកផ្នែកហើយមានអសរ vision ហើយនឹងមាន quote មួយនៅខាងលើនេះចឹងណា brand បន្ទាប់ទីគឺជា local brand មួយដែលខ្ញុំស្រឡាញ់ជាងគេព្រោះអីដោយសារតែការ design កំណត់ឆ្នៃប្រដាប់របស់គាត់ប្លែកពី brand ផ្សេង also កណាត់គាត់គឺ very comfortable នេះមែននេះគឺជា brand ឈ្មោះថា Omen នេះខាងមុខនេះមានរូបតែប៉ុណ្្នឹងឯងតែគាត់មានអាវ design ផ្សេងគាត់ថាខ្ញុំទិញមកមាន2ណាខ្ញុំមិនទាន់ទិញទៀតណាព្រោះអីគាត់អត់ទាន់ត្រប់អីថ្មីឯងហើយអស់ខ្សែខ្ញុំឯងខាងក្រោយគឺមានរូបថា Omen YCN ខ្ញុំគិតថានេះគឺ YSK ច្រឡំថា YZN YSK ហូបឆ្មាគាត់ design មើលឡើងប្រណងមែនតើខ្ញុំនិយាយមែនហើយកណាត់អាវគឺថាដូបខ្លាំងឡើងនឹង comfortable ហើយមានអក្សរ Om នៅដៃអាវរបស់គាត់នេះទៀត Yep ហើយខាងនេះដូចជាអត់មានអីទេហ្នឹងហើយនេះជាអាវទី1ហើយអាវមួយទៀតគឺជាអាវ collab របស់គាត់ជាមួយនឹង Hype Lab Hype Lab ហ្នឹងដូចជា club like pub I think I'm not sure នេះគឺជាអាវOmen collab ជាមួយនឹង Hype Lab ដែលអាវនេះមាន limit មែនតើមានតែ 50 អាវទេដែលគាត់ផលិតហើយអាវដែលខ្ញុំកាន់នៅដៃរបស់អ្នកមើលណាគឺ size XL អាវលេខរៀងទី50តែម្ដងហើយនៅពីក្រោយគឺ print Hype Lab បែបនេះយ៉ាហើយ logo Omen ហើយនៅកន្លែងខាងក្រោមនេះគឺមានអក្សរចំនួនអាវអ្នកគៀនអ្នកនរប្រហែលជាពិបាកមើលតិចនោះគាត់ដាក់លេខ50ឬ50តែខ្ញុំពិបាកមើលតិចណាអ្នកចូលដល់ brand បន្ទាប់គឺជា brand មួយឈ្មោះថា Two Secrets Cambodia ដែលគាត់បានឲ្យខ្ញុំហប់ដល់លើ4ដងឯង No actually 3ដងវាគាត់ថាលើកទីមួយគាត់ឲ្យខ្ញុំច្រើនណាអញ្ចឹងនេះគឺជាអាវដែលគាត់ឲ្យមកខ្ញុំដែលមានឈ្មោះថា Two Secrets នៅពីមុខហ្នឹងហើយជាមួយនឹងផែនដីប្រទេសកម្ពុជាផែនទីប្រទេសកម្ពុជាហើយមានតែ logo Two Secrets ហ្នឹងណាយ៉ានេះគឺជាអាវដែលគាត់ឲ្យមកខ្ញុំហ្នឹងហើយអញ្ចឹងអាហ្នឹងគឺជា season ដែលគាត់ចេញទៅហើយគាត់ទៅតែឲ្យខ្ញុំកាប់ពីម្សិលមិញមួយទៀតគឺអាវដែលមានឈ្មោះថា Rihu ចាប់ចាន់អូនចាប់បងចងយ៉ាអាវនេះលយជាងមែនមែនកណាត់អាវជាងក្រាស់ជាងមុនហើយអ្នកនរមើលខ្លួនឯងទៅគឺលយមែនតើខ្ញុំនិយាយមែន Rihu ចាប់ចាន់អូនចាប់បងចងហើយនៅពីក្រោយអាវហ្នឹងគឺមានlogo របស់ពួកគាត់ហើយជាមួយនឹង logo ប្រទេសកម្ពុជានៅពីក្រោយអ៊ីចឹងណាហើយគាត់មិនមានតែប៉ុណ្្នឹងឯងគាត់មានខោខ្លីទៀតខោខ្លីគាត់មានពីរប្រភេទតែនេះកណាត់ទី1កណាត់តែខ្ញុំយកគឺមានអក្សរ Two Secret នៅកន្លែងជើងខោក៏ផ្លូវហ្នឹងខោហ្នឹងក៏គាត់ឲ្យខ្ញុំណែលយមែនតើខ្ញុំនិយាយមែននឹងមួយទៀតគាត់មាន flannel ទៀត flannel គាត់មានដល់តែ4ពណ៌ប៉ុន្តែគាត់លក់អស់ហើយឥឡូវហ្នឹងសល់តែ2ពណ៌ឯងគឺអានេះពណ៌នៅពីពណ៌សាច់រៀងលឿងនិងខ្មៅហើយនៅពីក្រោយមានអក្សរថា Two Secret Flannel នេះលយមែនខ្ញុំនិយាយមែនខ្ញុំចូលចិត្តកណាត់ហ្នឹងហ្មង brand ចុងក្រោយដែលខ្ញុំចង់បង្ហាញឲ្យអ្នកនេះគឺជា brand មួយដែលល្បីជាងគេនៅក្នុងប្រទេសកម្ពុជាព្រោះឯងគាត់បានធ្វើអាវដែលមានអ្នកចម្រៀងជើងចាស់របស់យើងប៉ុន្តែមុននឹងយើងចូលដល់អាវដែលចម្រៀងជើងចាស់ខ្ញុំសូមបង្ហាញអាវផ្សេងៗរបស់គាត់សិនអញ្ចឹងនេះគឺជា brand ឈ្មោះថា UNCM ឬក៏ Uncommon University នេះគឺជាអាវដែលមានរបស់គាត់គឺអាវនេះមានប៉ប្រៃហើយមានអក្សរថា Uncommon University ដែលនៅពីក្រោយអាវហ្នឹងគឺមាន print របៀបចែក print របៀបចឹងហ្នឹងមិនដឹងថាគេគេគឺ print ចឹងមេមបាក់ចឹងទៅអាហ្នឹងគឺជាអាវទី1របស់គាត់ពណ៌សអាវទី2របស់គាត់ពណ៌សដូចគ្នាដែលខ្ញុំមាន bearer កណាត់ទីគាត់បើជាងអាវមិញតិចគាត់ update គឺជាអាវដែលគាត់ collab ជាមួយនឹង studio មួយនៅប្រទេសជប៉ុនហើយមានឈ្មោះថា Hidden Memory នេះគឺជាអាវហ្នឹងហើយនៅពីក្រោយ
អានេះខ្ញុំឆ្លាញ់ printing កន្លែងអក្សរព្រោះវា print like ផុសចេញមកក្រៅវាអត់ print ជាប់នៅលើហ្នឹងណាយើងមិនមែន print ទៅក្នុងសាច់កណាត់ណាហើយដល់ពេលចូលដល់អាវបន្ទាប់គឺជាអាវហុកមេម្បៅនេះគឺជាអាវហ្នឹងហុកមេម្បៅហើយមេម្បៅនេះគឺពេលដែលអ្នកនៅពេលដែលអ្នកនេះថតប្រចាំង flash វានឹងចេញរបៀប like hologram បន្តិចអីបន្តិចចឹងណាហើយនៅក្នុងហ្នឹងគឺមានអក្សរ the fuck up the youth ហើយមានហុកមេម្បៅជាប់ដូចគ្នាកណាត់វិញលែងໃຫយមកអែមខ្លាំងហើយនេះគឺជាអាវមួយទៀតដែលគាត់ធ្វើដែលខ្ញុំនិយាយមិញហ្នឹងអាលោកតាសិនស៊ីសមុទ្រហ្នឹងនេះគឺជាអាលោកតាលោកតាសិនស៊ីសមុទ្រដែលគាត់ជាអ្នកធ្វើដូចគ្នាហើយនៅពីក្រោយគឺមានពាក្យថាអោបណ្ដំងមិនដោចិនអើយជាតិហ្មងខ្ញុំនិយាយមែនមិនប៉ុណ្្នឹងឯងគាត់ធ្វើច្រើនគាត់ធ្វើបាល់បោះទៀតគាត់ធ្វើមួកគាត់ធ្វើម៉ាស់តែខ្ញុំទិញបានតែអាវហើយស្រោមជើងសម្រាប់ KDMV នេះគឺជាស្បែកជើង KDMV ដែលគាត់ធ្វើខ្ញុំបាន review បញ្ជូនទាំងហើយអ្នកនាងអាចចុច check link ក្នុង description បានយ៉ាមានមកខាង Air មកខាង KDMV បញ្ជូនហ្នឹងក៏ UNCM ជាអ្នកធ្វើដែរគាត់ធ្វើដាំងគាត់ធ្វើស្បែកជើងដាំងនេះគឺជាដាំង Tiger Beer មានអាហ្នឹងមួយទៀតតែខ្ញុំអត់បាន review ទេដោយសារតែគេឲ្យ review so yeah មាន hoodie មួយទៀតអានេះ hoodie ដែលមានឈ្មោះថាលបកតោខ្ញុំមាន hoodie គាត់ពីរតែមួយទៀតខ្ញុំលក់ឲ្យមិត្តភក្តិខ្ញុំហើយអញ្ចឹងខ្ញុំសល់តែ hoodie នេះខ្លាំងដែរអានេះរបៀបមានយន្តខ្មែរអញ្ចឹងទៅខាងក្រោយនេះមានពាក្យថាលបកតោឬបាញ់ flash បាញ់ flash ទៅមើលឃើញអាហ្នឹង reflective hoodie ហ្នឹងគឺលយមែនតើ quality am កប់សេរីហ្មងនិយាយមែនមាន local brand ពីរបីទៀតដែលខ្ញុំធ្លាប់មានតែអាវទាំងអស់ហ្នឹងគឺខ្ញុំលែងពាក់ដោយសារតែខ្ញុំពាក់ឡើងត្រូវឬក៏ពាក់អត់ត្រូវស្ទាយខ្ញុំទៀតចឹងណាខ្ញុំក៏បានឲ្យអាវហ្នឹងទៅប្អូនខ្ញុំចឹងទៅហើយក្នុងហ្នឹងដូចជា above ដែល above ហ្នឹងខ្ញុំមានស្រោមជើងរបស់គាត់ហើយជាមួយនឹង slide above ដែលខ្ញុំធ្លាប់មានលើពី slide ហ្នឹងដាច់បាត់ហើយខ្ញុំពាក់ថ្ងៃមុនខ្ញុំពាក់ហូតទាំងដាច់បាត់ហើយហើយនឹងយ៉ាអាវរបស់គាត់ក៏ខ្ញុំមានដែរដូចអ្នកនេះមកឃើញរូបនឹងចឹងហើយខ្ញុំបានឲ្យអាវនឹងទៅប្អូនខ្ញុំបាត់ហើយហើយជាមួយនឹងដូចជា joint project ក៏ខ្ញុំធ្លាប់ពាក់អាវនឹងដែរ joint project ខ្ញុំមានអាវរបស់គាត់ដូចជា2ទៅ3ហើយខ្ញុំក៏បានឲ្យអាវនឹងទៅប្អូនខ្ញុំទៀតព្រោះអីខ្ញុំពាក់ឡើងត្រូវអាវនឹង size គាត់អត់មាន size ធំសម្រាប់ខ្ញុំទៀតចឹងណាហើយដូចជាអីទៀតនេះ complex brand complex ដែលជា brand នៅខេត្តសៀមរាបដូចគ្នាយ៉ាអរគុណដល់ពួកគាត់ដែលបានឲ្យអាវនឹងអត់អីទេដូច complex នឹងក៏បានឲ្យអាវនឹងមកខ្ញុំដែរតែខ្ញុំអត់ឲ្យអាវនឹងទៅប្អូនខ្ញុំពាក់ចឹងទៅអូខេអញ្ចឹងវីដេអូថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេសង្ឃឹមអ្នកនាង enjoy ទស្សនាវីដេអូ collection របស់ខ្ញុំមួយនេះហើយយ៉ា see you next video បើសិនជាមានអាវអីឬមុខដែលខ្ញុំមកទៀតខ្ញុំនឹង update ទៅក្នុង TikTok របស់ខ្ញុំចំណុចនេះអាចចូលទៅ follow TikTok របស់ខ្ញុំបានយ៉ាខ្ញុំដាក់ហូបក្នុងមុខហ្នឹងហើយ link ខាងក្រោមនេះគ្នា so យ៉ាអរគុណអ្នកនាងមកទស្សនាវីដេអូនេះដែលរហូតដល់ចប់ see you in the next video check out bye